ាទសួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីម្ដងទៀតជាមួយនឹង Channel KH នៃអនឡាញទាំងអស់គ្នាដោយសារមួយរយៈធំនេះខ្ញុំអត់បានចេញវីដេអូបង្ហាញពីការរករួយទៅកាន់បងប្អូនទាំងអស់គ្នាដែរគាត់តែកំពុងតាមដាននៅក្នុង Channel របស់ខ្ញុំអូខេក៏សូមអធិស្ឋានមែនទែនដោយសារមួយរយៈធំនេះដោយសារខ្ញុំលវលចាំបាច់លវលតខ្លួនអញ្ចឹងណាគឺបញ្ហាដោយសារតែប្រពន្ធគាត់សម្រាកូនអញ្ចឹងក៏អត់មានអ្នកដែលជួយមើលកូនឬក៏អត់មានអ្នកដែលមើលថែប្រពន្ធអញ្ចឹងក៏ខ្ញុំខានចេញវីដេអូរហូតដល់មួយខែជាងអញ្ចឹងក៏សូមអធិស្ឋានទៅដល់បងប្អូនដល់គ្នាដែលគាត់កំពុងតែតាមដានមកកាន់ Channel របស់ខ្ញុំតែខ្ញុំអត់បានបង្ហាញពីការរកលុយទៅកាន់គាត់សូម្បីតែមានអ្នកឆាតមកខ្ញុំក៏ខ្ញុំអត់មានពេលតតដែរបងប្អូនដល់គ្នាដោយសារទី1ខ្ញុំលវលមែនទែនគឺនិយាយទៅសង់ពេលខ្លះមានពេលលេងទូរស័ព្ទផងសង់សម្រាប់អ្នកដែលគាត់ឆាតមកខ្ញុំគឺសូមអធិស្ឋានផងដែរដែលខ្ញុំអត់បានតទៅកាន់គាត់វិញអញ្ចឹងថ្ងៃនឹងដែរគឺខ្ញុំមានជាមួយនឹងកម្មវិធីខ្មែរគាត់ធ្វើការមកបង្ហាញបងប្អូនទាំងគ្នាឡើងវិញជាមួយនឹងកម្មវិធីបងប្អូនទាំងគ្នាច្បាស់ជាដឹងហើយដែលធ្លាប់តាមដានមកកាន់ Channel របស់ខ្ញុំកម្មវិធីចាយសិនបងប្អូនទាំងគ្នាខ្ញុំធ្វើការដកលុយបានយប់មិញព្រោះដោយសារយប់មិញខ្ញុំលេងនៅក្នុងក្រុម Telegram ហ្នឹងទៅខ្ញុំបានប្រាប់គាត់ទៅគាត់ធ្វើការដកលុយខ្ញុំអញ្ចឹងណាដោយសារលុយវាយូរដែរ3ខែជាងហើយដោយសារមានបញ្ហាដោយសារអ្នកដែលគាត់ដាក់កង់ជាមួយនឹង Wing ត្រូវកង់ជាមួយ AVA ត្រូវអញ្ចឹងយើងចាំតាមលេខរៀងអញ្ចឹងបងប្អូនទាំងគ្នាអញ្ចឹងធ្វើឲ្យពួកខ្ញុំឬក៏បងបងផ្សេងទៀតគាត់រងចាំនឹងការដកលុយយូរមែនទែនអញ្ចឹងខ្ញុំយប់មិញខ្ញុំទើបតែបានលុយមួយនឹងទេអញ្ចឹងក៏ខ្ញុំធ្វើការបង្ហាញបងប្អូនទាំងគ្នាជាមួយនឹងកម្មវិធីមួយនឹងឡើងវិញហើយជាមួយនឹងកម្មវិធីមួយនឹងខ្ញុំបានបង្ហាញនៅក្នុង Channel របស់ខ្ញុំហើយអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលអត់ទាន់បានធ្វើការចោះឈ្មោះឬក៏អត់ទាន់ចេះចោះឈ្មោះអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការចូលទៅមើលនៅក្នុង Channel ខ្ញុំម្ដងទៀតអូខេអញ្ចឹងខ្ញុំក៏ដាក់ link សម្រាប់បងប្អូនទាំងគ្នាសម្រាប់ធ្វើការចុះឈ្មោះដែរអត់មានអីបាក់ទេបងប្អូនទាំងគ្នាគ្រាន់តែដាក់លេខទូរស័ព្ទហើយវាយជាមួយលេខកូដរបស់គេចូលទៅគឺជាការស្រេចតែអញ្ចឹងយើងអាចធ្វើការណែនាំទៅកាន់មិត្តភ័ក្តិបន្តទៀតដើម្បីយើងទទួលបានលុយអញ្ចឹងណាអញ្ចឹងសម្រាប់កម្មវិធីចាយសិនយើងនៅតែអាចដកលុយបានដែរសម្រាប់បងប្អូនទាំងគ្នាដែលគាត់អត់ជឿខ្ញុំមានផុសតាងបង្ហាញបងប្អូនទាំងគ្នាអូខេឥឡូវខ្ញុំធ្វើការបង្ហាញអូខេនេះគឺជាគណនី ABA របស់ខ្ញុំខ្ញុំបានធ្វើការដកហើយខ្ញុំដកយូរហើយ3ខែជាងហើយលុយ20រៀលជាងទេ 23.50 សេនហ្នឹងហើយគឺខ្ញុំធ្វើការដកឥឡូវខ្ញុំទទួលបានទឹកលុយមួយហ្នឹងហើយដែលចូលនៅក្នុងកង ABA របស់ខ្ញុំហ្នឹងហើយអញ្ចឹងសម្រាប់អ្នកអត់ជឿថាដកលុយបានគឺនេះគឺជាវិជាវិក័យប័ត្រដែលខ្ញុំទទួលបានចេញពីកម្មវិធីខ្មែរចាយសិនមួយហ្នឹងនឹងហើយសម្រាប់បងប្អូនទាំងគ្នាដែលនេះបងប្អូនទាំងគ្នាតាក់ទងចូលទៅក្នុងក្រុមមួយនឹងទៅដែលគេថាដកលុយអត់ទាន់បានអញ្ចឹងណាអូខេឥឡូវខ្ញុំប្រាប់សម្រាប់អ្នកថ្មីដែលគាត់អត់ទាន់ដឹងពីការចោះឈ្មោះជាមួយនឹងកម្មវិធីនេះហើយក៏សូមអធិស្ឋានទៅដល់បងប្អូនទាំងគ្នាដែរដែលគាត់ខានតាមដាននៅវីដេអូរបស់ខ្ញុំយូរអញ្ចឹងណាបងប្អូនទាំងគ្នាឥឡូវយើងចូលទៅកាន់ Play Store សម្រាប់អ្នកថ្មីបងប្អូនទាំងគ្នាស៊ើចជាមួយនឹងឈ្មោះកម្មវិធីចាយសិនមួយនឹងមកបងប្អូនទាំងគ្នាដំឡើងវាទៅដោយសារតែខ្ញុំបានដំឡើងរួចហើយអញ្ចឹងជាមួយនឹងកម្មវិធីមួយនឹងអត់អីបាក់ទេបងប្អូនទាំងគ្នាដាក់ជាមួយលេខទូរស័ព្ទបងប្អូនទាំងគ្នាហើយដាក់លេខកូដណែនាំនឹងបងប្អូនទាំងគ្នាធ្វើការណែនាំទៅកាន់មិត្តភ័ក្តិបន្តទៅទៅបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹងទឹកលុយសម្រាប់ធ្វើការដកចូលទៅក្នុង account វិញហើយ account ABA បងប្អូនទាំងគ្នាតែម្ដងអញ្ចឹងគឺងាយងាយទេបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់រកតែបើសិនជាបងប្អូនទាំងគ្នាដែលគាត់អត់ចង់រកក៏អត់បញ្ហាដែរអញ្ចឹងខ្ញុំគ្រាន់តែមកបង្ហាញបងប្អូនទាំងគ្នាតែប៉ុណ្ណឹងហើយមានជាមួយនឹងកម្មវិធីផ្សេងផ្សេងជាច្រើនទៀតដែលខ្ញុំអត់ទាន់បានបង្ហាញទៅកាន់បងប្អូនទាំងគ្នាអញ្ចឹងណាហ្នឹងហើយអញ្ចឹងក៏សូមបងប្អូនទាំងគ្នាហ្នឹងហើយកុំភ្លេចតាមដាននៅវីដេអូបន្តបន្តទៀតខ្ញុំមានវីដេអូថ្មីថ្មីបន្តទៀតដែលចង់ប្រាប់បងប្អូនទាំងគ្នាពីការរកលុយជាមួយនឹងកម្មវិធីខ្មែរទៀតចឹងណាបងប្អូនទាំងគ្នាសម្រាប់អ្នកដែលគាត់អត់ទាន់ជួយចុចប៊ូតុង Subscribe នៅក្នុង Channel របស់ខ្ញុំគាត់កុំភ្លេចជួយចុចម្នាក់មួយទៅហើយជួយបើសិនជាបងប្អូនទាំងគ្នាចិត្តល្អបងប្អូនទាំងគ្នាអាចជួយ Share នៅវីដេអូមួយនេះដើម្បីចែករំលែកទៅកាន់អ្នកដែលគាត់អត់ទាន់ដឹងហើយអ្នកដែលគាត់អត់ទាន់បានលេងជាមួយនឹងកម្មវិធីហ្នឹងគាត់ជួយ share ឲ្យគាត់បានដឹងទៅហើយ
នឹងឲ្យជួយ like ហើយបើសិនជាបងប្អូនបងប្អូនមានចងល់ឬក៏ឆ្ងល់នៅចំណុចខ្លីណាផ្សេងទៀតអូខេបងប្អូនបងប្អូនអាចធ្វើការ comment នៅខាងក្រោមបើសិនជាខ្ញុំអាចជួយដោះស្រាយបងប្អូនបានគឺខ្ញុំដោះស្រាយតាមលទ្ធភាពដែលខ្ញុំដោះស្រាយទៅកាន់បងប្អូនបងប្អូនបានអញ្ចឹងណាអូខេបើសិនជាបងប្អូនបងប្អូននៅតែចូលចិត្តនឹងឲ្យ complete ជួយ like វីដេអូមួយនេះម្នាក់មួយហើយជួយចុច subscribe អ្នកមួយទៅដើម្បីទទួលបាននៅវីដេអូថ្មីថ្មីទៀតអញ្ចឹងវីដេអូមួយហ្នឹងនៃការចែករំលែកជាមួយកម្មវិធី Jaay គឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនបងប្អូននៅមានចង្អល់ទៀតបងប្អូនបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានអូខេជួបគ្នានៅវីដេអូដែលថ្មីទៀត Thank you.